ជួយនេះចូលទីជួយខ្ញុំទៅដឹងបាត់អស់ហើយទៅមកទីបោះខ្ញុំធំលឿនណាមួយពីអាហ្នឹងឲ្យបោះចោលទៅវាឈ្មោះដីហ៎មួយមួយដៃឈ្មោះលឿនមួយលឿនតែគេអាបងសណាញ់បានបាទសណាញ់លើអត់ទៅគេថតចាញ់ដែរមកលើមកតែ50គីឡូខ្ញុំលឿនណាមួយពីមិនខាងហ្នឹងឲ្យបោះចោលទៅវាឈ្មោះដីហ៎មួយមិនដែរឈ្មោះលឿនមួយលឿននេះលេខទៅមកទៅហេតុតែសសតិអាទឹកចឹងខៃសសចឹងបងដែរពូចឹងហ៎ឯងក្បាលទូចតើបងស្មារបាទអូនអញបាទធំអានោះមានស្រាប់ពីរដាក់សាច់ចាញ់មើលដល់ដាក់ក្រោយខ្ញុំគាត់ស្រាប់អានមុខឯងដាក់ខុងឯងដាក់អីដាក់ដប់ដាក់ដប់អូនថយណាទូចលេងវិញអូយទូចលេងវិញអូនថយគាត់ចាប់ស្ការមុតតែអានឹងលឿនណាត្រីនឹងវាជាមួយទឹកលឿនណាទូចនេះខ្ញុំសង្ស័យកើតមកតាវិញជួយបើខ្ញុំកាត់ទិញប៉ុណ្ណាអូតែហកខែឯងទៅពេលយើងដួសលើមុនកូនទៅប៉ុណ្ណាមានពងកូននោះនេះថៃនេះកូនស្អីទៅវាកូនបានមកបុកវិញបុកសោឲ្យនេះអាហ្នឹងបើវះងៀតលោកបានខ្លាយជាងតែដែរគាត់និយាយទៅពូហើយចិត្តក្បាលគឺចាំផ្លែគឺចាំផ្លែក្នុងសេះនេះទៅណាត់ធានណាតាចកតាចកកូន
អានោះមកបានបោះវាឲ្យធ្លាក់ចូលក្នុងអាជ្រៅហ្មងណាគ្រូនឹងវាអត់ឈ្មោះទេអាចចូលក្រដងហ្មងបងខ្លាប៉ាកាមានកើអីបន្តិចហ្នឹងហើយពេលយើងខំធ្វើនេះតាមអូបុកវិញហៀពី3បាទ14តាប់តាប់ដល់ប្រហែលไม่อ่ะ